OK សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញពីហ្គេមផ្លែឈើហេតុអីបានយើងលេងហើយដកលុយអត់ចេញមានព្រោះមានអ្នកទាំងអស់គ្នាច្រើនឆ្ងល់ថាលុយយើងរកបានហើយប៉ុន្តែដកអត់ចេញអញ្ចឹងណានេះដូចឃើញនៅខាងលើនេះគឺលុយដែលខ្ញុំរកអញ្ចឹងណាយើងរកពីការលេងហ្គេមហ្នឹងហើយមានចំនួន9ដុល្លារហើយនេះខ្ញុំដក10ដុល្លារនេះឃើញទេនេះពេលយើងដក10ដុល្លារវាឲ្យ1ដុល្លារចុច5អញ្ចឹងវាសរុបទាំងអស់ទៅនេះបាន15ដុល្លារហើយអ្នកទាំងអស់គ្នាមានឆ្ងល់ហើយថាហេតុអីបានយើងដកអត់បានអញ្ចឹងបញ្ជាក់ហ្គេមទាំងអស់ហ្នឹងដែលខ្ញុំផុសក្នុងវីដេអូហ្នឹងគឺសុទ្ធតែហ្គេមដែលយើងអាចរកលុយបានណាហើយយើងក៏អាចដកបានដែរបញ្ជាក់ឲ្យបញ្ជាក់ទៀតយើងដកតាម account PayPal account បរទេសហើយដើម្បីដកលុយអាលុយយើងរកបាននេះដូចនៅខាងលើនេះខ្ញុំដក10ដុល្លារអញ្ចឹងលុយវាត្រូវតែធ្លាក់ឲ្យយើងហើយប៉ុន្តែអ្វីដែលសំខាន់គឺយើងបំពេញតាមគោលការណ៍បំពេញតាមលក្ខខណ្ឌរបស់វាអញ្ចឹងណានេះដូចនៅខាងលើមាន2ហ្នឹងអានេះគឺយើងលេងហ្គេមរកបេះដូងហើយអានេះនេះគឺយើង invite friend ដើម្បីឲ្យគេចូលលេងហ្គេមនឹងដែរណាតាមរយៈ link ដែលខ្ញុំតែងតែដាក់នៅក្នុងខាងក្រោមវីដេអូជារឿយៗអញ្ចឹងបងប្អូនចុច download ទៅយើងណែនាំឲ្យបងប្អូនឬក៏មិត្តភ័ក្តិយើង download ទៅគេចូលលេងទៅគេវានឹង load លេខកន្លែងហ្នឹងហើយអញ្ចឹងលុយនៅពេលណាដែលវាគ្រប់គោលការណ៍ទាំងពីរហ្នឹងគឺលុយគឺដឹងថាវាឲ្យដកឲ្យវានឹងចេញពាក្យ withdraw ឲ្យយើងនៅខាងក្រោមហ្នឹងអញ្ចឹងណាហើយអាហ្នឹងខ្ញុំទៅតែបាន37%ទេវាអត់ទាន់គ្រប់លក្ខខណ្ឌរបស់វាអញ្ចឹងណាអញ្ចឹងតើតាកន្លែងនេះ100%ទៅយើងអាចដកបានហើយមួយទៀតអាកន្លែងកាក់ហ្នឹងគឺយើងអាចដកបានចាប់ពី10សេនឡើងទៅគឺវាអត់មានលក្ខខណ្ឌអីទេព្រោះអាកន្លែងហ្នឹងខ្ញុំដកញឹកអីដកឡើង3 4ដងហើយគាត់ថាតិចតិចទេហើយដើម្បីពេលណាដែលយើងលេងនេះអាកន្លែងនេះយើងលេងគ្រប់លក្ខខណ្ឌរបស់វាអស់ហើយអាហ្នឹងយើងលេងជាប្រចាំថ្ងៃបើសិនជាយើងមានពេលយើងលេងទៅហើយបន្ទាប់មកនេះអាកន្លែងនេះវាមានកាក់ហើយចុចលើនេះមកកាក់វាមានឡើង335កាក់អញ្ចឹងយើងចុច confirm មកនេះ335កាក់បញ្ជាក់អាកាក់ហ្នឹងមិនមែនយើងដកលុយបានទេណាកាក់ហ្នឹងដើម្បីយើងយកទៅអាកន្លែងនេះជាមួយខ្ញុំចុចយើងចុច confirm ចុចទូលមកនេះបានកាក់ហើយបន្ទាប់មកនេះកាក់ហ្នឹងគឺវានឹងលោតមកចូលកន្លែងនេះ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 កន្លែងហ្នឹងដើម្បីយើងបង្វិលសំណាងអញ្ចឹងណាយើងបង្វិលមកឥឡូវយើងចុចបង្វិលបើសិនជាយើងបង្វិលបានកាក់ល្អជាងលុយអញ្ចឹងយើងចុចបង្វិលមកចុចលោកបានកាក់បានកាក់បានកាក់បានបេះដូងបានបេះដូងបានមួយអញ្ចឹងវាឲ្យប្រហែលយើងចុចបង្វិលមកបានលុយ10សេនបើសិនបានកាក់ល្អយើងអាចដកបានណាកាក់ហ្នឹងវាតែសំខាន់វាបានតែលុយបានតែលុយរហូតអូបានកាក់នេះបានកាក់ចំគៀងបានបានយើងពវល់បានច្រើនដងដែរអ្នកនរគ្នាឥឡូវបានទីបេះដូងបានតែលុយរហូតលុយឡើងរហូតលុយកាក់បាន10 100កាក់អញ្ចឹងយើងចូលមកមើលមើលកាក់យើងឡើងបានប៉ុណ្ណាហើយអានេះយើង claim អស់ហើយណាអញ្ចឹងយើងចុច close យើងមកមើលកាក់អូអានេះបានទី800អត់គ្រប់10សេនហ៎អាកន្លែងហ្នឹងបើគ្រប់10សេនយើងអាចដកបានណាពួកខ្ញុំដករហូតដែរហ្នឹង10 20សេនគាត់ថាយើងដកបានច្រើនទេកន្លែងហ្នឹងលេងបានតលុយក៏បានកាក់ល្អបាន10សេនទៀត100កាក់ជាងមើលបានប្រហែលអត់គ្រប់ផងអត់គ្រប់10សេនអញ្ចឹងបញ្ជាក់ឲ្យយើងទៅការ invite ឥឡូវឡើង10ដុល្លារបាត់ហើយនេះលុយឡើងរហូតតែកន្លែងដកចេញដោយសារនៅខ្វះយើងរអ្នកចូលលេងអត់ទាន់បានអញ្ចឹងបងប្អូនជួយចុច link នៅខាងក្រោមផងហើយ download លេងរបស់គ្នាផងដើម្បីឲ្យខ្ញុំដកលុយឆាប់បានអញ្ចឹងណាព្រោះអាហ្នឹងគឺជាលក្ខខណ្ឌរបស់ហ្គេមហើយហ្គេមគឺរកលុយបានពិតពិតណាព្រោះខ្ញុំដកលុយនៅកន្លែងនេះច្រើនដងហើយនេះគាត់ថាដូចនិយាយអញ្ចឹងថាកន្លែងកាក់ហ្នឹងគឺយើងដកអត់បានច្រើនទេយើងចូលមកមើលអាកន្លែងនេះ withdraw history នេះអាកន្លែងយើងដកខ្ញុំដកសិតតែតិចតិចដែរណាព្រោះយើងដកតាមកាក់ញ៉ាដូចដកលុយអញ្ចឹងបើសិនណាកន្លែងដកលុយហ្នឹងវាមានលក្ខខណ្ឌរបស់វាអញ្ចឹងបងប្អូនមើលទៅនេះលក្ខខណ្ឌមាន12ហ្នឹងកាលណាតែពេញសំខាន់ឲ្យតែខាងលើនេះយើងបំពេញបាន100%គឺដកបានហើយលុយ15ដុល្លារហ្នឹងហើយជាចុងក្រោយបងប្អូនកុំភ្លេចចុចតម្លើងហ្គេមនឹងលេងផងខ្ញុំដាក់ link នៅខាងក្រោមណា ហើយបញ្ជាក់លេងបានតែទូរស័ព្ទ Android iPhone នេះអត់កើតទេហើយកុំភ្លេចចុច Subscribe channel ខ្ញុំអ្នកមួយផង OK, bye bye.